ឃើញថារបៀបអ៊ំខុសគេរបៀបអ៊ំខុសគេមានកូនបកនៅក្រោយបកមួយមួយមួយជិះមើលជិះមើលដល់នឹងបកយោបដល់សិនដាច់ហើយបងទូកហើយនឹងបាច់ហើយបាច់ហើយបានទីសិបរមៃទីមហាអង្គរបាច់រុំមួយមួយមិនបានខាតទេនេះគេតប់ទេជួយដល់អាកន្លែងផងពាន់មកសៃបារមីទៅទីមហានិគមសាប់ហើយនោះចាប់ហើយរបៀបអំរខុសគេដែរបងនៅក្រោយមានកូនមកតាមសាប់ហើយចាប់ដើមដាក់ហើយបាច់ហើយនោះវត្តផងបាទមកទីខាងគោរៀបអំខុ